បាទជម្រាបសួរអ្នកទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាដឹងវីដេអូនេះបងប្អូនឃើញនៅលើមេឃអាហ្នឹងគឺជាដ្រូនដែលគេផ្គុំគ្នាជាច្រើនរយគ្រឿងដើម្បីបង្កើតជារូបភាពមួយនៅលើលំហអាកាសបងប្អូនតាមពិតដ្រូនជាច្រើនបែបនេះមិនមែនយើងប្រើមនុស្សដើម្បីបញ្ជាវាឲ្យតម្រៀបគ្នាទេបងប្អូនគឺយើងប្រើ system មួយដែលគេបានចងនៅក្នុង computer បងប្អូនគឺយើងប្រើ system មួយដែល system នេះគឺភាគច្រើនខ្ញុំតាមដែលខ្ញុំដឹងគឺគេយកមកពីចិនបាទគឺចិនគាត់ជាអ្នកបង្កើត system នេះមិនមែនថាសាសផ្សេងគាត់មិនអាចបង្កើតបានទេប៉ុន្តែដែលយើងជួលមកនេះគឺជួលខាងចិនដែលចិនគាត់ក្រុមហ៊ុនចិនគាត់អ្នកមកបញ្ជាដ្រូនដែលបង្កើតជាផ្ទាំងទស្សនីយភាពនៅលើអាកាសបាទអបអរសង្គ្រាមឆ្នាំថ្មីនេះហើយវីដេអូនេះគឺរៀងយូរដែរហើយបងប្អូនតាំងពីចូលឆ្នាំប៉ុន្តែដោយសារខ្ញុំអត់បានផុសទេបាទគឺនាំមកជូនដោយក្រុមហ៊ុន Srabia Tiger បាទនេះគឺជាដ្រូនដែលតាមដែលខ្ញុំនឹងគឺចំនួន500គ្រឿងបាទគឺលយមែនតើបងប្អូននេះបង្កើតជា Happy Khmer New Year 2024បាទផ្ទាំងទស្សនីយភាពនេះគឺបង្កើតឡើងដោយ drone បងប្អូនហើយរូបភាពដែលយើងចង់បានអ្វីអញ្ចឹងគឺខាងយើងស្នើទៅគេទៅស្នើទៅខាងក្រុមហ៊ុនចិនដែលគេមកដាក់អាហ្នឹងអញ្ចឹងណាគឺគេបង្កើតក្នុង system ហើយគេចង code ជាមួយនឹងកម្មវិធីរបស់គេហ្នឹងទៅគេដាក់ chipដាក់អីជាមួយនឹងដ្រូននឹងទៅធ្វើបង្កើតឲ្យជាចេញជារូបភាពមួយដែលយើងចង់បានបាទគឺវាពិតជាអស្ចារ្យមែនតើប៉ុន្តែដល់ពេលដែលយើងគិតថាវាជារ៉ូបូតវាคล้ายទៅជារឿងមួយដែលមិនសូវដែលជាអស្ចារ្យវិញអាហ្នឹងបើតាមខ្ញុំបើតាមគ្រាន់តែវាបង្កើតជាផ្ទាំងទស្សនីយភាពមួយបើសិនជាមនុស្សជាអ្នកបញ្ជាយើងគិតថាវាអស្ចារ្យខ្លាំងប៉ុន្តែដល់ពេលដែលដ្រូនទាំងអស់ហ្នឹងមិនមែនជាមនុស្សជាអ្នកបញ្ជាទេគឺគេប្រើ system ឥឡូវលក្ខណៈជា robot ដែលគេប្រើខួរក្បាលអាហ្នឹងដូចមានផ្ទះ chip មួយដែលគេបញ្ជាទៅលើដ្រូនទាំងអស់ហ្នឹងហើយគេ set ទីតាំងដំបូងឡើយគឺគេយកដ្រូនហ្នឹងទៅតម្រៀបនៅលើដីច្រើនអញ្ចឹងទៅបានគេបង្កើតជា system មួយបង្កើតជារូបភាពហើយគេឲ្យដ្រូនហ្នឹងទៅឈរនៅលើទីតាំងរូបភាពទីតាំងនឹងបង្កើតជារូបភាពគេបញ្ជាទៅលើដ្រូនបញ្ជាទៅលើពណ៌បញ្ជាទៅលើភ្លើងគេបញ្ជាទៅលើដល់ទៅចុចទៅលើកុំព្យូទ័រទេអត់មានប្រើមនុស្សច្រើនអ្នកទេបងប្អូនទាំងអស់គ្នាកុំយល់ច្រឡំថាការបង្កើតផ្ទាំងទស្សនីយភាពបែបនេះគឺប្រើមនុស្សបញ្ជាច្រើនអ្នកទៅលើដ្រូនបាទមិនមែនទេគឺប្រើតែមនុស្សម្នាក់ទេដែលកាន់ការងារហ្នឹងគឺប្រើមនុស្សម្នាក់ហើយនឹងកុំព្យូទ័រនិយាយរួមទៅមិនមែនថាបងនិយាយរួមអ្នកបជាតែម្នាក់ទេប៉ុន្តែសម្រាប់ក្រុមការងារគេមានច្រើនអ្នកអីចឹងទៅដូចជាអ្នកដរៀបដ្រូនអ្នកមើលថាវាចេញត្រូវអត់គេមានឆ្លោះគេមានសូមុននឹងគេបង្កើតជារូបភាពនឹងឡើងគឺគេសូមុនគឺគេរៀបចំមុនពីល្ងាចហើយនឹងពេលថ្ងៃអីចឹងគេដាក់ឲ្យវារត់ទៅលើអាកាសនឹងសិនបាទបងប្អូនហើយទៅវាបង្កើតចេញជារូបភាពបែបនេះ
បើយើងអត់ធ្វើអីក៏ដោយបងប្អូនគឺយើងត្រូវសមមុនប៉ុន្តែគ្រាន់តែប្រាប់បងប្អូនទាំងអស់គ្នាថានេះមិនមែនជាការបញ្ជាដ្រូនដោយគឺយើងគិតថាដំបូងឡើយយើងគិតថាដ្រូនច្រើនអញ្ចឹងមនុស្សបញ្ជាប្រមាណ100នាក់ទៅមិនបានគេអាចបញ្ជាបានឲ្យវានៅឈរនឹងល្អម៉េះបើយើងអ្នកបរោះដ្រូនដែរយើងបរោះលក្ខណៈថានៅតែមិនត្រង់បាទតាមពិតទៅមិនមែនជាមនុស្សម្នាក់បញ្ជាដ្រូននឹងមួយទេគឺមនុស្សតែម្នាក់បញ្ជាដ្រូននឹងទាំងអស់បាទបងប្អូនគឺប្រើ system មួយដែលយើងបញ្ជានៅលើ computer ហើយគ្រាន់តែប្រើដ្រូនដែលមានបន្ទះ chip ដែលយើងអាច set up system សម្រាប់ការបញ្ជាគោលដៅរបស់ដ្រូននីមួយៗឲ្យបង្កើតជារូបភាពអីមួយចឹងទៅបងប្អូនបាទអរគុណច្រើនបងប្អូនទាំងអស់គ្នានេះគ្រាន់តែជាការចែករំលែកមួយដែលខ្ញុំបានដឹងហើយក៏សល់វីដេអូមកពីចូលឆ្នាំអញ្ចឹងក៏អត់មានវីដេអូផុសចែករំលែកមានតែវីដេអូចាស់អញ្ចឹងក៏យកមកប្រាប់សម្រាប់បងប្អូនដែលអត់ដឹងណាបងប្អូនបើសម្រាប់តែបងប្អូនដែលដឹងហើយគឺបងប្អូនដឹងទៅទៀតចុះបាទនេះខ្ញុំគ្រាន់តែប្រាប់ទៅបងប្អូនដែលគាត់យល់ច្រឡំដោយខ្ញុំបាទពីមុនឡើយខ្ញុំមានអារម្មណ៍ថាខ្ញុំមានអារម្មណ៍យល់ច្រឡំចឹងដែរគឺមានអារម្មណ៍ខ្ញុំយល់ច្រឡំថាត្រូនទាំងអស់ហ្នឹងមិនបានគេបញ្ជាឲ្យនៅល្អម៉េះបើយើងម្នាក់មិនបានគេហាត់សមមិនបានគេបញ្ជាបានបាទតាមពិតគេមិនមែនហាត់សមមនុស្ស500នាក់ទៅកាន់ត្រូននឹង500នាក់ហ្នឹងទេបាទគឺគេប្រើតែ system machine ដើម្បីបង្កើតរូបភាពហើយនឹងភ្លើងតែអ្វីដែលគេតាមបានគឺគេសក់កាត់ចូលក្នុង system ទាំងអស់បាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទនេះក៏វីដេអូចាស់ទេដែលវីដេអូនេះគឺយូរហើយបាទតាំងពីចូលឆ្នាំខ្មែរមកម្ល៉េះបាទហើយហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទគឺទៅកាលចូលឆ្នាំគឺសប្បាយមែនតើបងប្អូនបាទគឺបងប្អូនយើងចេះស្រឡាញ់គ្នាបាទអត់មានបញ្ហាអីទេគឺយើងលេងដោយគោរពគ្នាទៅវិញទៅមកបាទមិនមានការលក្ខណៈថាយើងកងគ្នាឬក៏យើងឌឺដងដាក់គ្នាអីទេដូចថាមកក្រុមទៅមកក្រុមមកគឺយើងមានភាពជាខ្មែរយើងចេះស្រឡាញ់គ្នាបែបនេះគឺខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនតើបាទហើយក៏សបាយនិយាយរួមទៅគឺសបាយមែនតើឆ្នាំក្រោយខ្ញុំនឹងទៅស៊ីមរៀបលេងទៀតបាទអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នាសូមឲ្យមានសុខក្តីសុខគ្រប់ក្រុមគ្រួសារបាទជម្រាបលាបាយបាយ